Hey សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទ Dina Football ថ្ងៃនេះខ្ញុំសូមណែនាំអ្នកទាំងអស់គ្នានៅតុកតែធម្មជាតិមួយប្រភេទទៀតហើយវាពិតជាស្រស់ស្អាតមែនទែនជាមួយនឹងរូបរាងធម្មជាតិរបស់វាជាប្រភេទឈើគល់ដែលយើងកាត់គល់វាផាងគល់វាចុះក្រោមចុងវាចុះក្រោមនិងគល់វាឡើងលើដើម្បីយកមកវាឲ្យបានកាន់តែធំចំពោះលំនឹងរបស់វាគឺវានឹងល្អវាមិនរលំទៅណានោះទេយើងមើលទៅបីដូចជាផ្កាអញ្ចឹងដែលវារីករាយវិឆាយជាមួយនឹងការដើរពួររីលាយនឹងឡាយសនៅជុំវិញរបស់វាយើងមើលទៅពិតជាលិចមែនតើស្រស់ស្អាតតាមបែបធម្មជាតិចំពោះកៅអីវិញគឺកៅអីធំល្មមនិងស័ក្តិសមជាមួយនឹងតុកនេះអស់លោកអ្នកមើលទៅពិតជាស័ក្តិសមសំបីតែខ្ញុំមើលនៅក្នុងរូបភាពពេលនេះក៏ស័ក្តិសមដែរពេលនេះខ្ញុំមើលនៅផ្ទាល់តែម្ដងជាមួយនឹងតុកនេះក៏វាស័ក្តិសមដែរអ្វីដែលកាន់តែធ្វើឲ្យកៅអីនេះមានភាពស្រស់ស្អាតមួយទៀតគឺខ្ញុំដាក់កៅអីមេមួយគឺជាកៅអីផ្អែកសម្រាប់មេគ្រួសារឬក៏សម្រាប់ដាក់ក្នុង office ធ្វើការឲ្យកាន់តែមានភាពស៊ីវិល័យជាមួយនឹងគ្រឿងសង្ហារិមបែបធម្មជាតិវាជាប្រភេទឈើមួយដុំតែម្ដងតែគ្រាន់តែតុកធម្មជាតិនេះគឺវាមានស្នាមប៉ះបន្តិចតែអ្វីដែលប៉ះនោះគឺវាមិនធំនោះទេប៉ះទូចតែប៉ុណ្ណោះខ្ញុំធ្វើការប្រាប់លោកអ្នកដោយត្រង់ពីព្រោះខ្ញុំគិតថាមុខជំនួយរបស់ខ្ញុំសំខាន់បំផុតគឺទៅលើភាពស្មោះត្រង់អ្នកណាមួយដែលចូលចិត្តឲ្យគេបោកប្រាស់គ្មានទេអញ្ចឹងមុខជំនួញដែលខ្ញុំជួយមកដល់រហូតដល់សប្តាហ៍ថ្ងៃនេះគឺអាស្រ័យទៅលើភាពស្មោះត្រង់របស់ខ្ញុំធ្វើការនិយាយពីពិតដើម្បីឲ្យអតិថិជនរបស់ខ្ញុំជឿជាក់មកលើផលិតផលរបស់ខ្ញុំគឺជាផលិតផលរបស់ខ្មែរដែលខ្ញុំធ្វើឡើងពីគល់ឈើធម្មជាតិហើយអូខេចំពោះຂະຫນាតរបស់វាវិញគឺមិនតូចក៏មិនធំល្មមដែរវាសមល្មមជាមួយនឹងຂະຫນាតនេះគឺຂະຫນាតមធ្យមនោះទេ1ម៉ែត្រគុណនឹង95សង់ទីម៉ែត្រមុខទេរើរបស់វាគឺវាស់ជាសញ្ញាបូករីឯកម្ពស់របស់វាវិញគឺ72សង់ទីម៉ែត្រវាជាប្រភេទឈើមួយគល់តែម្ដងសិតតែមួយគល់ទាំងអស់កៅអីក៏ជាលក្ខណៈមួយគល់តុកក៏លក្ខណៈមួយគល់មើលទៅពេលពិតជាស័ក្តិសមជាមួយនឹងរូបរាងរបស់វានេះពិតប្រាកដណាស់ចំពោះការដើរពួរវិញគឺយើងដើរពួរដោយការយកចិត្តទុកដាក់បំផុតចំពោះជាងរបស់យើងពីព្រោះថាខ្ញុំផ្ដោតអារម្មណ៍បំផុតទៅលើការរក្សាទុកនៅធម្មជាតិរបស់វាជុំវិញខាងឲ្យមើលកាន់តែមានភាពទាក់ទាញអស់លោកអ្នកអាចសម័យបានថាបើសិនជាតុកនេះស្ថិតនៅក្នុងគេហដ្ឋានរបស់អ្នកអាចយកទៅដាក់ក្នុងកន្លែងពិសាអាហារឬក៏កន្លែងទទួលភ្ញៀវពិតជាជួយលើកសម្រស់ផ្ទះរបស់អស់លោកអ្នកមួយកម្រិតថែមទៀតជាមួយនឹងភាពស៊ីវិល័យគ្រឿងសង្ហារិមបែបធម្មជាតិពីព្រោះថាធម្មជាតិអ្នកខ្លះប្រិមិត្តខ្លះគាត់និយាយថាអូធម្មជាតិនេះពិតជាធ្ងន់មែនទែនវាខុសពីប្រភេទប៉និតត្រូវពីព្រោះថាធម្មជាតិគឺខ្ញុំច្នៃតែមុខលើនិងខាងតែប៉ុណ្ណោះពីព្រោះសាច់ឈើគឺខ្ញុំរក្សាទុកសឹងតែ98%ទៅ95%គ្រាន់តែសម្អាតមុខលើវាឲ្យស្មើនិងរក្សាលំនឹងវាឲ្យបានคล้ายទៅជាតុកតែប៉ុណ្ណោះគឺរក្សានៅសាច់ឈើពេញដដែលចំពោះຂະຫນាតកៅអីវិញគឺកម្ពស់45ស្មើតែម្ដងហើយបានជាមិនយកដល់កម្ពស់50ពីព្រោះខ្ញុំគិតថាកៅអីនេះនឹងតុកនេះបើសិនជាយើងដាក់កម្ពស់50គឺវាខ្ពស់ពេកនៅពេលដែលយើងអង្គុយទៅណែវាផុតដល់វាផុតដល់ចុងដង្ហើមហើយវាពោះទៅដល់ក្បាលពោះខាងលើឯណោះអញ្ចឹងអង្គុយទៅវាខ្ពស់ពេកអញ្ចឹងក៏វាពិបាកដែរចំពោះមេឃតូចវិញគឺយើងអាចអង្គុយបានយ៉ាងស្រួលតែម្ដងវាងាយស្រួលចំពោះកុមារតូចតែកូនរបស់អស់លោកអ្នកអាចងាយស្រួលក្នុងការអង្គុយវាមិនពិបាកនោះទេអូខេបើសិនជាអស់លោកអ្នកពេញចិត្តនៅឈុតនេះអាចចូលទៅក្នុង description
ហើយចុចទៅលើពាក្យថា Facebook page ចុចទៅលើ link ហ្នឹងទៅវានឹងលោតចូលទៅកាន់ Facebook page របស់ខ្ញុំហើយឲ្យលោកអ្នកអាច screen នៅ record ហ្នឹងធ្វើការ Messenger ឬក៏ comment នៅក្នុងរូបភាពនៅក្នុង Facebook page របស់ខ្ញុំនឹងធ្វើការប្រាប់តម្លៃគឺຂະຫນាតឲ្យកាន់តែច្បាស់តែម្ដងអរគុណចំពោះការតាមដានវីដេអូនេះបើអស់លោកអ្នកគិតថាពេញចិត្តចំពោះវីដេអូនេះសូមជួយ Subscribe ផងដើម្បីទទួលបាននៅវីដេអូថ្មីៗដែលទាក់ទងទៅនឹងការ review អំពីតុកធម្មជាតិនេះជាប្រចាំថ្ងៃតែម្ដងខ្ញុំនឹងធ្វើការ upload ជាប្រចាំថ្ងៃទាក់ទងទៅនឹងកៅអីថ្មីឈុតថ្មីមួយណាដែលអស់លោកអ្នកចាប់អារម្មណ៍ថាពេញចិត្តកុំភ្លេចណាជួយ Subscribe ផងអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត